ស់សុតមកគេចាប់ដើមស្គាល់ព្រះជាម្ចាស់គេស្គាល់ពីច្បាប់របស់ព្រះជាម្ចាស់ហើយគេក៏ដឹងពីរបៀបត្រូវដើររបៀបម៉េចនៅក្នុងជីវិតរបស់គេហើយថ្ងៃចុងក្រោយត្រង់នៅធ្វើកិច្ចការនឹងថ្ងៃចុងក្រោយចាប់ដើមនៅវេលាណាថ្ងៃចុងក្រោយគឺចាប់ដើមនៅពេលរបស់អម្ប្រេសូគ្រីបានសគុតនៅលើឈើឆ្កាងហើយត្រង់ចូលទៅឋាននរកត្រង់យកសាមកវិញហើយត្រង់បានរស់ឡើងវិញហើយត្រង់ក៏ជាងមកវិញជាព្រះវិញ្ញាណបរិសុទ្ធចាំឯងនេះគឺជាថ្ងៃចុងក្រោយកើតឡើងនៅវេលានោះអញ្ចឹងយើងកំពុងរស់នៅក្នុងថ្ងៃចុងក្រោយ the last day ចាប្រជាម្ចាស់ចូលចិត្តធ្វើអ្វីដល់អត់ខ្ចោះនៅក្នុងថ្ងៃទី7យើងកំពុងតែរស់នៅថ្ងៃចុងក្រោយគឺថ្ងៃទី7ថ្ងៃនេះចាំទុកថានៅលើផែនដី1000ឆ្នាំស្មើនឹងមួយថ្ងៃនៃឋានសួគ៌ព្រោះឋានសួគ៌មានពេលវេលាទេឋានសួគ៌មានពេលវេលាទេចេញផុតទៅពីផ្កាយហ្នឹងគឺគ្មានពេលវេលាទេចាចេញផុតសំទោពីផ្ទៃមេឃហ្នឹងគឺគ្មានពេលវេលាទេព្រោះជាមួយព្រះជាម្ចាស់គឺអត់មានពេលវេលាទេអញ្ចឹងត្រង់ប្រាប់ថាថ្ងៃទី7គឺថ្ងៃនេះថ្ងៃដែលចុងក្រោយគឺយើងកំពុងតែរស់នៅថ្ងៃចុងក្រោយហើយជាថ្ងៃនៃព្រះវិញ្ញាណបរិសុទ្ធដែលកំពុងធ្វើការនៅលើផែនដីដូច្នេះហើយបាទខ្ញុំថាគ្មានបុគ្គលណាដែលសំខាន់ជាងមានអំណាចជាងព្រះវិញ្ញាណបរិសុទ្ធទេគឺត្រង់តែមួយគត់កំពុងតែធ្វើការនៅក្នុងចិត្តរបស់អ្នកជឿគ្រប់គ្រប់គ្នាតែម្ដងចា៎ហើយយើងមើលនៅពេលដែលព្រះអង្គក៏បានសន្យាដល់កូនសិស្សទ្រង់ឃើញទេយើងក៏អត់ចាំបាច់ព្យាយាមទៅរៀនសូត្ររកចំណេះដឹងដើមចំណេះដឹងណាដែលល្អសម្រាប់យើងឯងពេលព្រះវិញ្ញាណបរិសុទ្ធមកទ្រង់ប្រាប់ថាម៉េចពេលដែលព្រះវិញ្ញាណនៃសេចក្តីពិតពាក្យថាសេចក្តីពិត the truth គឺសំដៅទៅលើចំណេះដឹងដើមនេះគឺជាសេចក្តីពិតព័ត៌មានដើមមិនមែនទស្សនៈវិទូណាមួយសរសេរអីចេញមកមួយពីក្រិចពីចិនពីណាមួយអត់ទេចឹងបើយើងចង់ដឹងចំណេះដឹងដើមជាចំណេះដឹងតែមួយគត់នោះព្រះវិញ្ញាណបរិសុទ្ធនឹងយាងមកហើយទ្រង់នឹងប្រាប់យើងនៅរាល់សេចក្តីពិតនឹងប្រាប់យើងនៅរាល់ចំណេះដឹងទាំងអស់មកដល់យើងតែម្ដងគឺព្រះអង្គតែងតែថ្លែងតែសេចក្តីណាដែលព្រះអង្គស្ដាប់លើនេះសំដៅទៅលើព្រះវិញ្ញាណបរិសុទ្ធព្រះអង្គនឹងគឺព្រះវិញ្ញាណបរិសុទ្ធទ្រង់នឹងប្រាប់យើងបង្រៀនយើងតែសេចក្តីណាដែលព្រះអង្គស្ដាប់លើព្រះវរបិតាបានប្រាប់មកដល់ទ្រង់ហើយទ្រង់នឹងមកប្រាប់យើងយ៉ាងដូច្នោះដែរព្រមទាំងមានព្រះបន្ទូលប្រាប់ឲ្យអ្នករាល់គ្នាដឹងអំពីហេតុការណ៍ដែលត្រូវកើតឡើងនៅថ្ងៃមុខទៀតផងឃើញទេអ្នកទាំងអស់នេះចង់បានទេចង់បានព័ត៌មានចង់បានចំណេះដឹងថាតើថ្ងៃខាងមុខនៃជីវិតរបស់ខ្ញុំនឹងមានរឿងអីកើតឡើងអ្នកទាំងអស់នេះចង់ដឹងទេមានតែព្រះវិញ្ញាណបរិសុទ្ធមួយគត់ដែលអាចធ្វើកិច្ចការនឹងបានវាគ្មានអ្នកណាមានអំណាចយ៉ាងដូច្នោះទេនៅលើផែនដីគ្មានឡើយដូច្នេះយើងត្រូវការត្រង់គ្រប់គ្នាត្រូវការត្រង់ត្រង់នឹងប្រាប់តែម្ដងឧទាហរណ៍ត្រង់ប្រាប់ខ្ញុំអ្វីអ្វីជាច្រើនអ្នកខ្លះនិយាយមួយខ្ញុំតាមទូរស័ព្ទអ្នកខ្លះ message ប្រាប់ខ្ញុំអ្នកខ្លះនេះអញ្ចឹងខ្ញុំក៏ប្រាប់ទៅវិញថាអ្នកឯងហ្នឹងជួបនេះអូអ្នកឯងកំពុងធ្វើកិច្ចការនេះមែនទេគេប្រាប់ថាម៉េចក៏អ្នកគ្រូដឹងរឿងហ្នឹងម៉េចក៏អ្នកដឹងរឿងហ្នឹងខ្ញុំថាមានព័ត៌មានខាងក្នុងមានកេងសឹកកាប្រាប់ថាមានរឿងហ្នឹងកើតឡើងពួកពិបាកបញ្យល់ប្រាប់គេចាពេលខ្លះក៏ដឹងតែម្ដងថាអ្នកហ្នឹងអញ្ចឹងតែធ្វើកិច្ចការនេះហ្នឹងទៅអូគ្រូសាអ្នកឯងចេះមែនក្រដូចចេះមែនណែប្រាប់គាត់អញ្ចឹងទៅគឺគាត់លេងនេះហើយតែយើងអត់ដែរប្រាប់ថាលទ្ធផលគឺដូចនេះហើយយើងគាត់ប្រាប់ថាធ្វើទៅ That's it ព្រោះជាបញ្ជារបស់ព្រះវិញ្ញាណបរិសុទ្ធបានដាក់តាមកម្រិតរបស់ខ្ញុំប្រាប់ទៅអ្នកហ្នឹងគឺអញ្ចឹងអ្នកហ្នឹងគឺអញ្ចឹងហើយជាទូទៅគឺអត់ដែរខុសទេបបានពីព្រះវិញ្ញាណបរិសុទ្ធអញ្ចឹងហើយបើអ្នកទាំងអស់គ្នាចង់ដើរសិទ្ធស្មារបំផុតជាមួយនឹងទ្រង់ព្រោះយើងអត់ដែរខុសឡើយជាមួយនឹងទ្រង់ចាយើងមើលបើយើងបានស្ដាប់ឮអំណាចត្រួតត្រួតខ្ញុំមិននិយាយត្រួតត្រួតទេណា
អត់លំអិតទេចាអំពីអំណាចរបស់ទ្រង់កិច្ចការដែលទ្រង់ធ្វើអ្វីដែលទ្រង់បានធ្វើហើយអ្វីបានហេតុអ្វីបានយើងត្រូវការទ្រង់ចាអញ្ចឹងអ្វីដែលយើងឃើញយើងស្ដាប់លើរឿងចង់បានណាតែយើងធ្វើម៉េចឥឡូវយើងជឿដល់ព្រះអង្គហើយយើងកើតថ្មីហើយយើងមានជីវិតថ្មីហើយតើយើងធ្វើម៉េចដើម្បីឲ្យដើរបានស្និទ្ធស្នាលជាមួយនឹងព្រះអង្គបំផុតចាខ្ញុំប្រើចំណងជើងខាងក្រៅ deeply war នឹងគ្រាន់តែជាភាសាសាមញ្ញប៉ុន្តែពាក្យដែលត្រូវគឺ intimately យើងធ្វើម៉េចដើរជាមួយព្រះអង្គ intimately ពាក្យថា intimate បានន័យថាស្និទ្ធស្នាលដោយប្តីប្រពន្ធអញ្ចឹងរូបកាយតែមួយស្រាតណោកជាមួយគ្នាក៏អត់បញ្ហាអត់អាម៉ាស់គ្នាអត់ខ្មាស់គ្នាទេស្គាល់គ្នាច្បាស់លាស់ដោយប្តីប្រពន្ធនិយាយគ្នានឹងអស់អ្នកទាំងអស់នេះយល់ទេចឹងយើងនឹងព្រះជាម្ចាស់និងវិញ្ញាណរបស់ព្រះគឺត្រូវតែស្គាល់គ្នាស្និទ្ធស្នាលគ្នាយ៉ាងដូច្នោះនេះជាតំណាក់តំណងដែលត្រង់ចង់ឲ្យមានជាមួយយើងគឺត្រង់និងយើងនឹងគឺនៅជាមួយគ្នាជានិច្ចតែម្ដងដូច្នេះហើយយើងមិនបាច់ខ្វល់ថាដោយមានលោកសួររំខានត្រង់ពីរដងបានទេ3ដងបានអត់បញ្ហាព្រោះនៅជាមួយគ្នាជានិច្ចតែម្ដង24ម៉ោងគេងនៅជាមួយត្រង់ត្រង់នៅជាមួយយើងណាក្រោកឡើងត្រង់នៅជាមួយយើងទៅផ្សារត្រង់នៅជាមួយយើងជួបគេត្រង់នៅជាមួយយើងសំបីតែយើងនេះមានគេងជាមួយគ្នាជាមួយប្តីយើងនៅលើក្រែត្រង់នៅជាមួយយើងដែរយើងចង់ឲ្យត្រង់នៅទីនោះព្រោះក្រែរបស់យើងបរិសុទ្ធអ្នកទាំងអស់អ្នកយល់ទេក្រែនៃអាពាហ៍ពិពាហ៍របស់យើងនឹងបរិសុទ្ធជានិច្ចបើត្រង់នៅទីនោះតែអត់មានត្រង់ទេខ្ញុំអត់ដឹងទេថានឹងមានរឿងអីកើតឡើងនៅលើក្រែនោះនេះនិយាយអស់ដូច្នេះយើងត្រូវការត្រង់ជានិច្ចចាគ្រប់គ្នាតែម្ដងសម្រាប់ប្តីប្រពន្ធកូនចាគ្រប់គ្នាតែម្ដងអញ្ចឹងបានត្រង់ប្រាប់យើងថាយើងត្រូវការត្រង់ធ្វើម៉េចដើម្បីដើរសន្តិសុខជាមួយត្រង់ទី1យើងត្រូវតែស្វាគមន៍ត្រង់ពេលដែលយើងបានស្គាល់ព្រះអង្គដំបូងយើងបានទទួលជឿព្រះអង្គពេលដែលមានអ្នកអធិដ្ឋានឲ្យយើងពេលដែលខ្ញុំដាក់ដៃអធិដ្ឋានទៅគឺអ្នកបានទទួលព្រះអង្គហើយគឺខ្ញុំអធិដ្ឋានឲ្យបានទទួលព្រះវិញ្ញាណបរិសុទ្ធហើយតែអ្នកខ្លួនឯងត្រូវទទួលដែរមិនមែនអ្នកអធិដ្ឋានទេដែលអធិដ្ឋានឲ្យអ្នកទទួលប៉ុន្តែអ្នកត្រូវបើកចិត្តទទួលត្រង់ផងឧទាហរណ៍ថាខ្ញុំមានមិត្តភក្តិមួយទៅលេងផ្ទះអ្នកហើយខ្ញុំថាខ្ញុំទៅតាមក្រោយខ្ញុំអត់ទាន់ទៅទេឥឡូវនេះមិត្តភក្តិខ្ញុំទៅដល់ផ្ទះហើយជួយបើកទ្វារទទួលគាត់ផងអ្នកអស់នេះយល់ទេចាខ្ញុំថាខ្ញុំទៅជាមួយគាត់ប៉ុន្តែឥឡូវនេះគាត់ទៅដល់មុនអញ្ចឹងបើគាត់ទៅដល់ហើយអ្នកអស់នេះត្រូវបើកទ្វារទទួលគាត់ផងឃើញទេខ្ញុំបញ្ជូនគាត់ទៅហើយតែអ្នកអស់នេះត្រូវបើកចិត្តទទួលគាត់ផងទទួលត្រង់ផងចាចឹងអ្នកនរអស់នេះទៅទទួលត្រង់មិនមែនឲ្យតែអ្នកនរអស់នេះដែលគេអរថានដាក់ដៃអរថានទៅទទួលបានគ្រប់គ្នាអត់ទេតើអ្នកទទួលត្រង់អត់អ្នកនឹងដឹងអ្នកនឹងដឹងអ្នកនឹងមានប្រើពាក្យសម្រាប់ចុះអ្នកនឹងមានអារម្មណ៍ថាសម្រាប់ខ្ពស់តែម្ដងហើយតែម្ដងព្រោះអីគឺជាអំណាចមួយដែលមកកាន់ចិត្តយើងហើយធ្វើឲ្យយើងហ្នឹងដឹងតែម្ដងគឺនៅក្នុងចិត្តយើងរំភើបរំភើបខ្លាំងមែនតើចាគឺលើសលប់តែម្ដងយើងដឹងថានេះជាសេរីភាពដ៏ពិតប្រាកដចានៅពេលដែលត្រង់មកហើយនៅពេលដែលយើងស្វាគមន៍ត្រង់គឺយើងនឹងមានអារម្មណ៍ដូច្នោះអ្នកខ្លះអាថានហើយធម្មតាធម្មតាចាដូចញ៉ាំបាយញ៉ាំសឡដឹងរសជាតិធម្មតាដូចអញ្ចឹងមែនអ្នកខ្លះគឺអញ្ចឹងអត់មានអារម្មណ៍ស្អីទាំងអស់ដោយសារគេអត់ស្វាគមន៍ត្រង់អ្នកអស់នេះដឹងទេអញ្ចឹងមិនមែនគ្រប់គ្នាឲ្យទៅដាក់ដៃអាថានទៅខ្ញុំដឹងពេលខ្លះដាក់ដៃអាថានអ្នកនឹងអត់បានទទួលទេប៉ុន្តែខ្ញុំនឹងធ្វើឲ្យតែដល់ថ្ងៃណាមួយអ្នកនឹងដឹងព្រោះព្រះវិញ្ញាណបរិសុទ្ធបន្តផ្ដំទាចិត្តរបស់គេដើម្បីឲ្យគេរួចរាល់ហើយពេលដែលគេបើកចិត្តត្រង់ចូលនៅត្រង់ចូលទៅក្នុងចិត្តអ្នកនោះចា៎ចឹងយើងត្រូវស្វាគមន៍ត្រង់ចឹងហើយបានព្រះអង្គប្រាប់នៅក្នុងហេព្រើរ 3:15 ថាម៉េចថ្ងៃនេះ
បើអ្នករាល់គ្នាបានលើសព្រះសូរសៀងរបស់ព្រះអង្គមិនត្រូវចិត្តរឹងរូសដូចគ្រាដែលបះបោនោះឡើយឈប់រឹងរូសដូចគ្រាបះបោគ្រាដែលមិនស្គាល់ព្រះជាម្ចាស់នឹងហៅគ្រាបះបោឯងអញ្ចឹងអ្នកទាំងឡាយដែលនៅខាងក្រៅអត់ស្គាល់ព្រះជាម្ចាស់គឺអ្នកបះបោចាអ្នកបះបោនឹងហើយដែលយើងស្មើយើងប្រាប់ពាក្យមួយ equal ថាបាបនោះចាបាបនឹងគឺមានន័យថាបះបោនឹងឯងចាអញ្ចឹងមួយថ្ងៃនេះលើសំឡេងត្រង់និយាយទៅកាន់ចិត្តហើយធ្វើទៅកុំបះបោឲ្យសោះហើយសម្លេងរបស់ទ្រង់ក៏ហៅយើងមកទទួលការសង្គ្រោះក៏បានប្រាប់យើងឲ្យទទួលនៅអំណាចក៏បានប្រាប់យើងឲ្យមកទទួលនៅកឋានក៏បានប្រាប់យើងឲ្យមកជួបអ្នកណាមួយហើយព្រះអង្គក៏អាចនិយាយទៅកាន់ចិត្តយើងថាឲ្យទៅអ្នកណាមួយព្រោះទ្រង់ចង់ប្រទានពរឲ្យអ្នកអ្នកនរនេះយល់ទេពេលខ្លះក៏មកក្នុងរូបសម្ដីឬក៏ជាសម្លេងខុសខុសគ្នានៅក្នុងស្ថានភាពខុសខុសគ្នាទៅតាមភាពចាំបាច់របស់យើងទៅតាមភាពស្រ័យគ្នារបស់យើងព្រោះទ្រង់ដឹងពីការចាំបាច់របស់យើងហើយនឹងសេចក្តីត្រូវការរបស់យើងចា៎អញ្ចឹងយើងស្វាគមន៍ទ្រង់ដូច្នេះពេលដែលព្រះអង្គបញ្ជូនព្រះវិញ្ញាណបរិសុទ្ធមកទ្រង់ផ្លុំព្រះវិញ្ញាណបរិសុទ្ធហើយតែយើងត្រូវតែស្វាគមន៍ឲ្យទទួលទ្រង់ព្រោះទ្រង់បានឲ្យតាំងពីកាលនោះចានៅឯសមុទ្រហ្គាឡាឡេទ្រង់បានផ្លុំព្រះវិញ្ញាណបរិសុទ្ធមុនគេតែម្ដងនេះក្រោយពីរស់ឡើងវិញទ្រង់ក៏ទៅជួបកូនសិស្សរបស់ទ្រង់មុនគេហើយក៏បានផ្លុំប្រាប់កូនសិស្សរបស់ទ្រង់ទទួលវិញចុះអ្វីដែលអ្នកបាត់បង់គឺព្រះវិញ្ញាណបរិសុទ្ធចាប៉ុន្តែគេអត់ទាន់មានអំណាចឃើញទេនៅពេលដែលយើងដើរសាសនាជាមួយព្រះអង្គយើងនឹងស្គាល់ពីអំណាចរបស់ទ្រង់ចាយើងមើលព្រះអង្គក៏បានសន្យាទៀតថាខ្ញុំនឹងឲ្យមកអ្នកខ្ញុំនឹងសុំមិនមែនទូរវទេខ្ញុំនឹងសុំប្រវោបៃតាដើម្បីប្រវោបៃតាប្រទានព្រះដ៏ជំនួយការជំនួយការពារព្រះដ៏ជួយការពារមួយអង្គទៀតឲ្យគង់នៅជាមួយនឹងអ្នករាល់គ្នាជាដរាបតទៅហើយព្រះអង្គគឺជាព្រះវិញ្ញាណដែលសម្ដែងពីសេចក្តីពិតព្រះអង្គលោកពុំអាចទទួលព្រះមនុស្សលោកពុំអាចទទួលព្រះអង្គទេព្រោះយើងគេមើលព្រះអង្គមិនឃើញហើយក៏មិនស្គាល់ព្រះអង្គដែររីឯអ្នករាល់គ្នាវិញគឺអ្នករាល់គ្នាស្គាល់ព្រះអង្គព្រោះព្រះអង្គគឺស្ថិតនៅជាប់ជាមួយនឹងអ្នករាល់គ្នាហើយព្រះអង្គនឹងគង់នៅក្នុងអ្នករាល់គ្នាខ្ញុំមិនចោលអ្នករាល់គ្នាឡើយអត់មិនឲ្យអ្នករាល់គ្នានៅកំព្រាឡើយខ្ញុំនឹងមករកអ្នករាល់គ្នាវិញអ្នកអស់នេះយល់ពាក្យនេះនេះជាសម្ដីរបស់ព្រះអង្គព្រះយេស៊ូវគ្រីស្ទចាទ្រង់ប្រាប់ថាខ្ញុំនឹងអធិដ្ឋានឲ្យព្រះវរបិតាបញ្ជូនអ្នកមកជំនួយដល់អ្នកអ្នកមកជួយដល់អ្នកព្រះដ៏ជាជំនួយ another advocate ឃើញព្រះជួយការពារ advocate ហ្នឹងគឺមានន័យថាជាអ្នកស៊ូមតិជាអ្នកការពារហើយពាក្យដែលត្រូវព្រោះការដែលគេសរសេរក្នុងសភុសញ្ញាថ្មីអ្នកទាំងអស់គ្នាដឹងថាព្រះអង្គព្រះយេស៊ូវគ្រីស្ទនិយាយភាសា Hebrew ហើយគេក៏បកពី Hebrew ទៅ Greekនៅពេលដែលគេបកទៅគ្រីគេប្រើភាសាមួយគេហៅ Paracletos Paracletos គឺស្មើនឹងពាក្យបច្ចុប្បន្នដែលយើងប្រើថា Secretary លេខាធិការចំប្រវិញ្ញាណបរិសុទ្ធត្រង់គឺជាលេខាធិការរបស់យើងឃើញទេមនុស្សជាច្រើនទូអត់បានហេព្រះអាណាជំនួយការរបស់មនុស្សមិនទេហេមនុស្សទទួលបានរបៀបព្រះហេត្រង់មកដើម្បីជួយយើងបំភ្លឺដល់យើងបង្រៀនដល់យើងមកឲ្យទីប្រឹក្សាយោបល់ដល់យើងនាំផ្លូវយើងដើម្បីឲ្យយើងដើរនៅក្នុងសេចក្តីត្រូវនេះជាទូនីតិរបស់ត្រង់ការពារយើងមានន័យទាំងអស់ហ្នឹងការពារដើម្បីអីហេឡានខាងមុខមានគ្រោះថ្នាក់ចរាចរណ៍គុំទៅឲ្យសោះហើយបើយើងរឹងរើទៅរឹងទៅទៀតជួនកាលត្រង់ធ្វើបាច់កង់ឡានគុំទៅណាការពារយើងមានមនុស្សជាច្រើនជួបរឿងហ្នឹងកើតឡើងពេលខ្លះជិះខុសផ្លូវ
អត់ដឹងរឿងទេពេលខ្ញុំជិះចុះជិះឡានមិនវែងអញ្ចឹងព្រះអង្គបណ្ដាលឲ្យយើងវែងព្រោះយើងទៅមុខទៀតគ្រោះថ្នាក់ណាព្រោះដឹងព្រះអង្គដឹងថាមានអាមនុស្សម្នាក់ហ្នឹងស្វឹងចេញមកជិះឡានដល់ខ្យល់អីទេតែយើងទៅទៀតវាគ្រោះថ្នាក់ដល់យើងអញ្ចឹងត្រង់វែងយើងបន្តិចទៅឲ្យយើងមកវៀងផ្លើមផ្លែតទៅយើងចាំចេញមកវិញណាត្រង់ធ្វើកិច្ចការជាច្រើនយ៉ាងដូច្នោះតែយើងអត់ដឹងត្រង់ដើម្បីអីដើម្បីការពារយើងចាដូច្នេះនេះគឺជាទួលនីតិរបស់ត្រង់ហើយព្រះអង្គប្រាប់ថាឥឡូវហ្នឹងខ្ញុំមិនទុកចោលឲ្យអ្នកឯងនៅកំព្រាទេខ្ញុំនឹងមកអ្នករាល់គ្នាវិញឃើញទេអ្នកណាអ្នកនិយាយព្រះអង្គព្រះយេស៊ូវគ្រីស្ទចាអ្នកណាអ្នកគង់នៅក្នុងចិត្តអ្នកហេទាំងយេស៊ូវគ្រីស្ទទាំងព្រះវិញ្ញាណបរិសុទ្ធគឺតែមួយព្រះត្រង់តែមួយហើយបើយើងនិយាយពីព្រះបិតាគឺជាឋានៈមួយដែលយើងត្រូវតែនិយាយទៅកាន់ត្រង់តែត្រង់គឺនៅជាមួយយើងដូចគ្នាព្រោះព្រះបិតាព្រះអង្គព្រះយេស៊ូវគ្រីស្ទព្រះវិញ្ញាណបរិសុទ្ធគឺមួយហើយត្រង់ថាឲ្យតែយើងបើកចិត្តដូច្នោះគោរពតាមបញ្ជារបស់ត្រង់ត្រង់ថាទាំងបិតាទាំងត្រង់និងព្រះវិញ្ញាណបរិសុទ្ធមកគង់នៅក្នុងជាមួយយើងទាំងអស់តែម្ដងណាមកទាំងអស់នេះជាអំណាចទាំងស្រុងដែលយើងមានអត់ខ្ចោះយ៉ាអត់ខ្ចោះតែម្ដងចាំទុកណា Paracletos លេខាធិការរបស់យើងចាំជួយយើងជានិច្ចដូច្នេះយើងត្រូវតែបើកចិត្តអនុញ្ញាតឲ្យទ្រង់ជួយបើមានគេមកជួយយើងយើងត្រូវធ្វើម៉េចអនុញ្ញាតឲ្យគេជួយត្រូវទេបើមានគេមកបង្រៀនយើងតោះយើងស្ដាប់ត្រូវទេយ៉ាយើងត្រូវតែឲ្យគេបង្រៀនបានផងព្រោះមានអ្នកខ្លះមានគេមកបង្រៀនតែគាត់បង្រៀនគេវិញណាគាត់និយាយច្រើនជាងគ្រូទៅទៀតអញ្ចឹងព្រះវិញ្ញាណបរិសុទ្ធទុកឲ្យយើងធ្វើគ្រូហើយត្រង់នៅស្ងៀមហើយដូច្នេះយើងត្រូវចាំពីទួលនីតិរបស់យើងហើយត្រង់ជានរណាត្រង់ជាអ្នកឲ្យប្រឹក្សាយោបល់មកដល់យើងប៉ុនមនុស្សជាច្រើនចូលអធិដ្ឋានប្រឹក្សាយោបល់ប្រាប់ព្រះអង្គព្រះវិញ្ញាណបរិសុទ្ធត្រូវធ្វើម៉េចវិញនេះជាបញ្ហារបស់មនុស្សរាល់ថ្ងៃចាដូច្នេះយើងត្រូវតែកែកន្លែងនោះចាអូខេខ្ញុំនឹងទៅមុខបន្តិចទៀតទី2ចំណុចទី2គឺយើងត្រូវតែក្លៀនដើម្បីត្រង់ស្រែកក្លៀនចង់បានត្រង់ស្រែកក្លៀននឹងត្រូវធ្វើម៉េចបានថាយើងត្រូវតែអានព្រះគម្ពីរយកព្រះគម្ពីរមកអានទៅយកទាំងថ្ងៃចាហើយសញ្ចឹងគិតនៅលើបន្ទូលរបស់ព្រះអញ្ចឹងចំណុចទី3គឺសញ្ចឹងគិតលើបន្ទូលរបស់ព្រះអង្គព្រោះអ្នកទាំងអស់នេះចាំមែននៅពេលដែលយើងរៀនអានព្រះគម្ពីរអ្នកណាបង្រៀនដល់យើងគឺព្រះវិញ្ញាណបរិសុទ្ធនៅពេលដែលយើងអានព្រះបន្ទូលរបស់ព្រះជាម្ចាស់ហើយយកមកសញ្ចឹងគិតអ្នកណាដែលបណ្ដាលឲ្យយើងចាំនិងយល់ពីអត្ថន័យនៃព្រះគម្ពីរគឺព្រះវិញ្ញាណបរិសុទ្ធទាំងអស់នេះជាទូរនីតិរបស់ទ្រង់ចំណុចទី4ទទួលស្គាល់ថាទ្រង់គឺនៅជាមួយជាមគ្គុទ្ទេសក៍របស់យើងប្រចាំជាមគ្គុទ្ទេសក៍ប្រចាំថ្ងៃរបស់យើងជានិច្ចណាចឹងទ្រង់គឺជាហ្គាយរបស់យើងបើមានអ្នកហ្គាយមានអ្នកជាមគ្គុទ្ទេសក៍បានថាត្រូវតែមានអ្នកដើរតាមទៅទេ